កងទ័ពអ៊ុយក្រែនវាឆ្លងព្រំដែនចូលខាងក្នុងនៃទឹកដីរុស្ស៊ីដោយអន្តរាគមន៍ពីកងកម្លាំងធំខណៈ F-16 ចាប់ផ្ដើមបើកការវាយប្រហារហើយការប្រយុទ្ធគ្នាកាលពីថ្ងៃទី5ទី6សីហានៅតាមព្រំដែនអ៊ុយក្រែនជាប់នឹងរុស្ស៊ីគឺខាងក្នុងនៃតំបន់ខាគីវកងទ័ពរុស្ស៊ីបន្តសម្រុកវាយចូលតំបន់ខាគីវនៅភាគអេសាននេះតែសេចក្តីរាយការណ៍ចុងក្រោយមួយបានដឹងថាការប្រយុទ្ធគ្នាបែរជាផ្ទុះនៅតាមព្រំដែនផ្ទាល់រវាងព្រំដែនរុស្ស៊ីនិងអ៊ុយក្រែនហើយទីបំផុតកងទ័ពអ៊ុយក្រែនជាច្រើនរយអ្នកបានវាយបំបែកឆ្លងព្រំដែនរបស់ខ្លួនចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីនេះជាការបញ្ជាក់របស់សារព័ត៌មាន The New Way of Ukraine និងជាការបញ្ជាក់បន្ថែមទៀតដោយកងទ័ពអ៊ុយក្រែនផងដែរជាមួយគ្នានេះបណ្ដាញសារព័ត៌មានអត្រាក៏បានស្រង់ប្រភពនៃបញ្ជាការកងទ័ពរបស់ខ្លួននៃប្រទេសរុស្ស៊ីនោះមកបញ្ជាក់ថាការវាយប្រយុទ្ធគ្នានៅថ្ងៃទី5ទី6សីហាពិតជាមានការវាយប្រយុទ្ធបះទង្គិចរវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែននៅតាមព្រំដែននៃប្រទេសទាំងពីរនិងតំបន់ភាគអេសាននៃប្រទេសអ៊ុយក្រែនបើយោងតាមកងទ័ពអ៊ុយក្រែនអ៊ុយក្រែនបានបើកប្រវត្តិការហើយវាយរុញទ័ពរុស្ស៊ីធ្លាយចូលទៅខាងក្នុងព្រំដែនរបស់រុស្ស៊ីហើយកងទ័ពអ៊ុយក្រែនក៏រត់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីបានផងដែរនោះដោយសារតែកម្លាំងអន្តរាគមន៍ដោយកម្លាំងធំរបស់កងទ័ពអ៊ុយក្រែនយោងតាមអគ្គសេនាធិការរបស់កងទ័ពអ៊ុយក្រែនកងទ័ពអ៊ុយក្រែនប្រមាណជា100នាក់ដែលបំពាក់ដោយរថភ្លើងដែកនិងការបាញ់អន្តរាគមន៍ដោយកម្លាំងធំបានឆ្លងដែនចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីនៅម៉ោង9ព្រឹកកាលពីព្រឹកថ្ងៃទី6សីហាបណ្ដាញសារព័ត៌មាន Telegram នៃប្រទេសរុស្ស៊ីក៏បានចុះផ្សាយពីការដែរកងទ័ពអ៊ុយក្រែនវាយបំបែកចូលខាងក្នុងបន្តិចនៃទឹកដីរបស់រុស្ស៊ីផងដែរដែលឆ្លងកាត់ព្រំដែនដំណាក់កាលទីជាន់របស់ប្រទេសរុស្ស៊ីអភិបាលស្ដីទីនៃតំបន់ខើបអេឡេស៊ីមីសារ៉ូបានបញ្ជាក់ថាមានការប៉ុនប៉ងវាយបំបែកខ្សែព្រំដែនដោយកងទ័ពអ៊ុយក្រែនហើយពេលនោះគឺកងទ័ពអ៊ុយក្រែនបានវាយចូលបន្តិចតែក៏ត្រូវបានកងទ័ពរុស្ស៊ីរញ៉េរ៉ាន់ត្រាប់ទៅវិញភ្លាមភ្លាមនេះជាការបញ្ជាក់ផងដែរដោយស្មាមការពារសន្តិសុខព្រំដែននៃប្រទេសរុស្ស៊ីអភិបាលស្រីទីនៃតំបន់ខើបរូបនេះបញ្ជាក់ទៀតថាដ្រូនរបស់អ៊ុយក្រែនក៏បានការវាយប្រហារទន្ទឹមគ្នាផងដែរការវាយប្រហារនេះបានបណ្ដាលឲ្យមនុស្សយ៉ាងតិច2នាក់រងរបួសជាមួយគ្រីតនេះរុស្ស៊ីបានប្រមាណថាអ៊ុយក្រែនទំនៅនឹងបាញ់គ្រាប់មីស៊ីលចូលទៅតំបន់ខើបផងដែរថៅកបានប្រាប់ទៅប្រជាជនឲ្យភៀសខ្លួនទៅរកទីសុវត្ថិភាពតែចុងក្រោយគឺប្រជាជនដែលរងរបួសដោយសារតែការវាយលុករបស់កងទ័ពអ៊ុយក្រែនឆ្លងព្រំដែនចូលខាងក្នុងទឹកដីរបស់រុស្ស៊ីព្រមនោះគឺយ៉ាងតិច5នាក់រងរបួសកាលពីខែទី12មីនាឆ្នាំ2024នេះកម្លាំងប្រឆាំងផ្ទៃក្នុងរបស់រុស្ស៊ី Freedom of Russia ដែលពួកគេមិនព្រមសហការជាមួយនឹងកងទ័ពរុស្ស៊ីប្រយុទ្ធប្រឆាំងនៅលើទឹកដីអ៊ុយក្រែនបែរជាពួកគេវាយប្រហារលើទីតាំងរបស់ខ្លួនឯងទៅវិញនោះគឺវាយចូលភ្លាមៗមួយរំពេចនៅក្នុងតំបន់បេការ៉ូតនិងតំបន់ខឹកនេះហើយគ្រប់គ្រងបានភូមិមួយចំនួនផងដែរតែទីបំផុតក៏ត្រូវកងទ័ពរុស្ស៊ីវាយរុញច្រានត្រប់ទៅវិញផងដែរនេះជាលើកដំបូងហើយដែលអ៊ុយក្រែនអាចមានលទ្ធភាពវាយឆ្លងព្រំដែនរបស់ខ្លួនចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីតែក៏កើតឡើងទន្ទឹមនឹងយន្តហោះចម្បាំង F-16
ជំនួយរបស់សមាជិក NATO ផ្ដល់ឲ្យអ៊ុយក្រែនរយៈពេលប្រមាណថ្ងៃមុខនេះដែលអ៊ុយក្រែនតាមដំណឹងមកថាចាប់ដើមបើកប្រណ្ណបកាហោះហើររបស់ F-16 នេះគេប្រាចូលទៅទីតាំងមួយចំនួនរបស់កងទ័ពរុស្ស៊ីហើយមរណភាពនេះគេពុំដឹងថាសមរភូមិណាខ្លះដែល F-16 កំពុងកាយវាយលើទីតាំងរបស់កងទ័ពរុស្ស៊ីដូចទីតែប្រភពព័ត៌មានទាំងទីក្នុងរបស់អ៊ុយក្រែនបានបន្ថា F-16 យ៉ាងតិច2គ្រឿងចាប់ដើមហោះហើរវាប្រាទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថាទីតាំងដែលអ៊ុយក្រែនអាចបានប្រមាថការដោយ F-16 យន្តហោះចម្បាំងជាមួយរបស់ NATO នោះគឺអាទិភាពទប់ទល់មិនឲ្យខេត្តដូនីធ្លាក់នៅក្នុងដៃរបស់រុស្ស៊ីនោះទេខេត្តដូនីស្ថិតនៅក្នុងតំបន់ដូនបាសភាគខាងកើតប្រទេសនៅពេលនេះការប្រយុទ្ធគ្នាយ៉ាងសន្ធោសន្ធៅបំផុតរុស្ស៊ីព្យាយាមយកខេត្តដូនីនេះពីដៃរបស់កងទ័ពអ៊ុយក្រែនអលបានក្នុងអំឡុងខែមិថុនាខែកក្កដានេះតែនៅពេលនេះមិនអាចសម្រេចបានគោលដៅរបស់ខ្លួននោះទេអ្នកសង្កេតការណ៍អ្នកវិភាគមើលឃើញថារុស្ស៊ីបរាជ័យក្នុងប្រណ្ណបាត់ការរដូវក្តៅនេះមិនអាចវាយយកទីតាំងរបស់កងទ័ពអ៊ុយក្រែនបានទៀតនោះទេព្រោះតែកងទ័ពអ៊ុយក្រែននៅពេលនេះមានការអន្តរាគមដោយទ័ពអាកាស F-16 ទៀតតែត្រង់នេះជាមួយនឹងកំព្រឹងធំរពាកដែករុករស់ជាមួយរបស់ពួកបច្ចាំប្រទេសក៏ទៅដល់ដៃអ៊ុយក្រែនច្រើនសន្ធឹកសន្ធាប់ហើយនេះព័ត៌មានចុងក្រោយដែលពាក់ព័ន្ធទៅនឹងកងទ័ពអ៊ុយក្រែនបាញ់កំព្រឹងធំចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីនិងលើកទ័ពចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីដែលឆ្លងដែនព្រំដែនរបស់រុស្ស៊ីនោះនៅពេលនេះរុស្ស៊ីបានប្រកាសវិញថាគេបានរុញច្រានកងទ័ពអ៊ុយក្រែនត្រឡប់ចេញវិញហើយពីចេញពីទីតាំងដែលពួកគេយកបានភ្លាមៗកាលពីថ្ងៃទី5និងទី6សីហានោះជួងតាមទីណានាសាព័ត៌មានរុយទ័រចុះផ្សាយថារុស្ស៊ីបានហៅការវាយរុករបស់អ៊ុយក្រែនចូលខាងក្នុងបន្តិចនៃទឹកដីរបស់រុស្ស៊ីគឺអ៊ុយក្រែនបានវាយប្រហាររហូតដល់វាយកំទេចចំលំនៅឋានរបស់ប្រជាជនទៀតផងលីវៀមនោះអភិបាលតំបន់បេកឺរ៉ូតំបន់ខឹកបានដឹងថាកងទ័ពអ៊ុយក្រែនត្រូវបានវាយរុញច្រានត្រឡប់ទៅវិញគឺពួកគេអាចថាត់នៅតែប៉ុន្មានម៉ោងតែប៉ុណ្ណោះដែលវាយចូលខាងក្នុងនៃទឹកដីរុស្ស៊ីនេះសេចក្តីថ្លែងការណ៍របស់ក្រសួងការទូតរុស្ស៊ីបើទោះជាទទួលស្គាល់ថាពិតជាមានការវាយឆ្លងព្រំដែនចូលទឹកដីរុស្ស៊ីមែនតែបានបញ្ជាក់ថាកងទ័ពរបស់អ៊ុយក្រែននិងកម្លាំងប្រឆាំងរបស់រុស្ស៊ីដែលហាក់ការគ្នានោះអាចគ្រប់គ្រងទឹកដីខាងក្នុងរុស្ស៊ីបានច្រើនម៉ោងដូចទីនៅពេលនេះត្រូវបានវាយរុញច្រើនត្រឡប់ទៅវិញហើយបើយោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិនិងកងទ័ពអ៊ុយក្រែនមានរហូតដល់ទៅជា100អ្នកអមដោយរុករស់រុករដៃផងដែរបានបើកឆ្លងព្រំដែននៃប្រទេសអ៊ុយក្រែនហើយនេះត្រូវបានវាយកំទេចត្រឡប់ទៅវិញហើយអាឡិចសេមីរ៉ូអភិបាលរងស្ដីទីនៃដំណាក់ខើបានបញ្ជាក់បន្ថែមទៀតថាកងទ័ពរុស្ស៊ីនិងកម្លាំងសន្តិសុខរបស់រុស្ស៊ីគឺឆ្មាំសន្តិសុខព្រំដែនបានវាយរុញច្រានទ័ពរបស់អ៊ុយក្រែនហើយសពីរបស់អ៊ុយក្រែនទាំងនោះបានបើករត់ត្រឡប់ទៅវិញអស់ហើយតែលោកបញ្ជាក់ថាពលរដ្ឋរុស្ស៊ីយ៉ាងតិច2នាក់បានស្លាប់ដោយសារតែការបាញ់គ្រាប់កំភ្លើងធំនិងដ្រូនពីសំណាក់កងទ័ពអ៊ុយក្រែននោះ18នាក់ក៏រងរបួសយោងតាមសារព័ត៌មានទីភ្នាក់ងារសារព័ត៌មានរុយទ័រចុះផ្សាយថានៅពេលជាមួយគ្រីតនោះកងទ័ពអ៊ុយក្រែនបាញ់គ្រាប់កំភ្លើងធំប្រមាណជា50គ្រាប់ចូលទៅក្នុងតំបន់បេកឺរ៉ូតដែលតំបន់បេកឺរ៉ូតនេះជាប់នឹងព្រំដែនអ៊ុយក្រែននៅភាគអេសាននៃប្រទេសអ៊ុយក្រែនអន្តរាគមន៍ដែលគ្រាប់កំភ្លើងធំនេះហើយដែលនាំឲ្យកងទ័ពអ៊ុយក្រែនយ៉ាងតិច100នាក់
បានជ្រុលចូលទៅខាងក្នុងបន្តិចនៃទឹកដីអឺរ៉ុបរបស់រុស្ស៊ីដែលជាលើកដំបូងហើយអ៊ុយក្រែនវាយរំចរន្តតរុស្ស៊ីហើយកងទ័ពរបស់ខ្លួនរត់ចូលដល់ខាងក្នុងនៃទឹកដីអ៊ុយក្រែនបាទទូជាត្រូវបានកងទ័ពរុស្ស៊ីរំចរន្តត្រឡប់មកវិញក្រោយដូច